ាប់ដូនតាយំកូនលោករងំទទួលភ្នំទឹកមេឃងងឹតដាបចាប់ដូនតាយំកូនលោករងំទទួលភ្នំទឹកព្រឹកអូនអើយបងនឹកលោកពុកអ្នកម៉ែព្រលប់ភ្លៀងធំរលំពេលព្រឹកអូនអើយបងនឹកលោកពុកThank you.
ចារ្យនីតិកាយើងខ្លាំងមិនដឹងវាផ្លាំងច្បាស់កាទីណាសូមមើលអនិច្ចាយនីតិកាយើងខ្លាំងមិនដឹងវាផ្លាំងច្បាស់កា
ៅខ្ញុំឆ្នាំនេះណាស្មួនបងនឹងអូននាំគ្នាទៅខ្ញុំឯណាយើងក៏ទៅវត្តក្រពើហាឬវត្តចំប៉ារៀងស្អីណាមៀងបងអេអូនចង់ទៅអាយនោះវិញទៅអរញ្ញលេងនឹងគេបានម្ដងទៅកំសាន្តឲ្យមើលបនផងបងអើយបងគេថាសប្បាយណាស់សប្បាយផ្ដាំចាំងទេពធីតាអរញ្ញល្អណាស់តែនៅមិនឈ្នាងអ្នកស្រអែមបងទេសែនសប្បាយបានប្ដីសរសើរយើងក៏ដើរទៅលេងនៅមាត់ទន្លេទៅឲ្យឆ្ងាយផុតពីភ្នែកគេរសៀលទន្ទេចាំយើងត្រឡប់វិញអូលាណាI'm gonna go get some more.
ឆ្នាំនេះបងចង់នាំស្រីទៅវត្តជុំគ្នានឹងបងចង់នាំស្រីទៅវត្តជុំគ្នានឹងបងហើយពូយើងនាំគ្នាធ្វើបុណ្យសងបងសេចក្តីនឹងមើលថែរូបស្រីមិនឲ្យយល់ប្រជិនឡើយណាស្នេហាបងមានចិត្តស្មងភ្លៀងក្តីសូមស្រីជឿចិត្តចង់ណាស្មងនាងស្រីបងនិយាយពិតមែនណាបងកំឡុងកំពុងចាំមានចិត្តស្មងពិតមែនណាសួរតែមកប៉ាបងទៅបរដែលត្រឹមត្រូវហើយសុភាពរៀបសារគឺរូបបងនាងហើយចែកក៏រំចាទុំនឹងខុសនឹងត្រូវមិនចេញរករឿងតតែងជាមួយអ្នកណាឡើយណាអូនអើយអ្នកប្រុងស្រឡាញ់បងទៅបងធានាដល់ពេលបេះដូងបងមានចិត្តស្មងស្រឡាញ់បងទៅឈឺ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 ពូនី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 ចៃទៀនដល់ក្មេងកំព្រាធ្វើបន់ជាស្ពានចៃទៀនដល់ក្មេងកំព្រា
ំសំសំផ្ញើពងម៉ែសិនចាំចៃធ្វើវិញកាន់មិនកូនចាំមើលសិនរឿងទៅថ្ងៃជុំប្រាក់កូនសំសំផ្ញើពងម៉ែសិនចាំចៃធ្វើវិញកាន់មិនកូនចាំមើលសិនរឿងទៅថ្ងៃជុំដោយសារកូវីដប្រកាសមិនគួរជួបជុំមិនគួរជួបជុំទោះបានជុំក៏គិនបីកុំនឹងបីកាពីប្រាក់ចាយក្បត់ក្បៀតឆ្លៀតសំសំទុំក្រែងមានបញ្ហាថ្ងៃមុំយកមកដោះទុំបានតន់វេលាប្រាក់ចាយក្បត់ក្បៀតឆ្លៀតសំសំទុំក្រែងមានបញ្ហាថ្ងៃមុំយកមកដោះទុំបានតន់វេលាធ្វើបនជាស្ពានចាយទានដល់ក្មេងពេលនោះនៅក្មេងៗធំលេងឡើងក៏សូចូលមក
ាពរត់ដល់ល្អសឹងល្អគុណល្អបរិស័ទល្អយុវជនអ្នកស្នងបន្តជាទុំពេញល្អគូខំខ្នន់គ្នាវេនបិនយុវវ័យនៃយើងនេះកើតឡើងដោយធម៌មាមេយើងជាកូនខ្មែររួមថែប្រពៃនេះយើងជាកូនខ្មែររួមថែប្រពៃនេះយុវវ័យមកជាច្រើនភូមិរួបរួមធ្វើបុណ្យដាក់ទានបានចិត្តកាយវិចារអស់ស្អាតបូជាជូនព្រះរតនត្រៃចេញដឹងខុសត្រូវបើបុណ្យនេះគុណតតាមធម៌វិន័យវេនបិណ្ឌយុវវ័យប្រពៃល្អស័ក្តិសមវេនបិណ្ឌយុវវ័យប្រពៃល្អស័ក្តិសមរួមគិតរួមធ្វើរួមគ្នាសំអាតទីធ្លាក្នុងវត្តឲ្យហើយធ្វើបុណ្យមិនចាំចាំងឡើយកុសលជាត្រៃទីពឹងឧត្តមវេនបិណ្ឌយុវវ័យក្មេងក្មេងនេះប្រឹងប្រែងចាក់ចៃរៀបចំកិតខំសន្សំត្រពន់កុំថ្លៃថ្លាកិតខំសន្សំត្រពន់កុំថ្លៃថ្លាបរិស័ទល្អយុវជនអ្នកស្នងបន្តជាទុំពេញល្អគូខំខ្នន់គ្នាវេនបិណ្ឌយុវវ័យនៃយើងនេះកើតឡើងដោយធម៌មាមេយើងជាកូនខ្មែររួមថែប្រពៃនេះយើងជាកូនខ្មែររួមថែប្រពៃនេះយុវវ័យមកជាច្រើនភូមិរួបរួមធ្វើបុណ្យដាក់ទានបានចិត្តកាយវិចាររួមធ្វើរួមគ្នាសំអាតទីធ្លាក្នុងវត្តឲ្យហើយធ្វើបុណ្យមិនចាំចាំងឡើយកុសលជាត្រៃទីពឹងឧត្តមវេនបិណ្ឌយុវវ័យក្មេងក្មេងនេះប្រឹងប្រែងចាត់ចែងរៀបចំកិតខំសន្សំត្រពន់កុំថ្លៃថ្លាកិតខំសន្សំត្រពន់កុំថ្លៃថ្លាThank you.
ប់រត់សង្សារមិនគួរសោះណាអូនបំភ្លេចសន្យាអូនធ្លាប់ប្រាប់រូបរាងរាសច្ចាធ្វើបនរួមគ្នាទឹកហូរចូលដល់ស្រែស្នាលែងវិលវិញទូមនិញនៅឯកាឈឺផ្សាក្រំក្រីខែបជំរងងារបែជាអត់មានគ្នាកំសត់ហើយថែមវេទនីជាងរឿងឥណ្ឌាទៅទៀតទាំងលិញដូចផ្ដាច់នីស័យស្នេហាខ្ញុំឲ្យចង់អៀតទោះបីបានជួបជុំញីតែដូចមិនសប្បាយចិត្តជីវិតខូចចិត្តចំខែបញ្ជូមអារម្មណ៍ចំដោយកណ្ដាញខ្លាខ្លះគ្នាធ្វើបុណ្យពូតបាយកែកុនមុនលោកសោតទាំងរោគមាន15ថ្ងៃពុនលោក100រៀងមកចំខែផុតបុត្រមាន15ថ្ងៃពុនលោក100រៀងមកចំខែផុតបុត្របងឆ្លើយសុំហើយនេះមុលមានហេតុមានផលស្រីបានយល់ប្រកបបងឆ្លើយសុំឬតោ
ភ្ជុំភ្ជោសុំនោះក្រោយឲ្យបាត់ចិត្តលើតតមួតពីពាក្យថាភ្ជុំភ្ជោពីភ្ជុំឲ្យប្រជុំគ្នាឆ្លើយប្រាប់ពុំងាយស្រស់សោភាមិនផោពីភ្ជុំឲ្យប្រជុំគ្នាឆ្លើយប្រាប់ពុំងាយស្រស់សោភាមិនផោមួយទៀតអត្តន័យពីងភ្ជោគឺភ្ជោប្រែតរំភ្ជុំប្រែតរោណាស្រីមួយទៀតអត្តន័យពីងភ្ជោគឺភ្ជោប្រែតរំភ្ជុំប្រែតរោណាស្រីស្រស់សោភាមិនផោពីភ្ជុំឲ្យប្រជុំគ្នាឆ្លើយប្រាប់ពុំងាយស្រស់សោភាមិនផោមួយទៀតអត្តន័យពីងភ្ជោគឺភ្ជោប្រែតរំភ្ជុំប្រែតរោណាស្រីមួយទៀតអត្តន័យពីងភ្ជោគឺភ្ជោប្រែតរំភ្ជុំប្រែតរោណាស្រី